ัศนคติจนเจติเมตรัยก้นขมายจำนวนดับพรำรุกเตียทตุบันเมดายมีประนังสำรัดปีกาประกวดคอพอนิคัสโอลัมชัดในสหรัฐอเมริกสสานุสกัมปเชียดับพรำรุกเตียหายขนงจำนวนมาภัยพรำรูปบานตัวตัวจุกเจยเลกาประกวดอย่างสวัสดิ์ขนงกรรมวิธีประลองประแจงคอพอนิคัสโอลัมชัดคอมเพติชันเลตักใดอเมริกดาวตัวตัวบานเมดายเมียประหนึ่งสำรัดก้าประกวดทวนลังเลวิเนซา Natural Science and Physics Astronomy เวกลูบอร์ราวน์ชิมวยประเทศดับปรำใบจุ่มเว้งปิดพบลูกโจร่วมกาปิดไงตีมาภัยใบไข่มากระดาชนำปีปอนมาภัยใบดอกไงตีมาภัยปรำมวยไข่มากระดาชนำปีปอนมาภัยใบขนมสกาวิเชลัยไรยูนิเวอร์ซิตี้เนตักในสหรัฐอเมริกาหนึ่งบานตระลับมกดาประเทศกัมพูชีเวงหายชิมวยหนึ่งตะกะเพียบไกลแล้งจุนจิตมีตุภูมิ Copernicus Olympia Competition คือเจียกรรมวิธีโปรเจกต์ดอทอมมุ้ยดับบานบังกัดลังดอยประดอลออกกะเอาสสานุสะจมวิงปิดพบโลกโจรวมประกวดประเจงเลือมกวิชีจิจรันโดยเจีย Mathematics Natural Science Physics and Astronomy Cyber Security Film Festival นี่จะเลือกติดใบดักกรมการเงียบไรส์บานดักนอมสสานุสะกัมพูชีโจรวมกรรมวิธีนี้เลือมกวิชี Natural Science and Physics Astronomy ក្រោយពីទទួលបានជោគជ័យលើការដឹកនាំសិស្សានុសិស្សកម្ពុជាចូលរួមការប្រឡងលើមុខវិជ្ជា Mathematics កន្លងមកក្រុមហ៊ុន Pride Education Consultant and Travel ត្រូវបានរៀបចំការប្រឡង Copernicus Olympia លើមុខវិជ្ជា Natural Science and Physics Astronomy វគ្គ Elimination Round កាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2022កន្លងទៅដែលមានសិស្សានុសិស្សចូលរួមចំនួន225នាក់មកពីសាលាចំនួន35សាលាទាំងរដ្ឋនិងឯកជនក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តក្នុងចំណោមសិស្សដែលបានប្រកួតប្រជែងនេះមានសិស្ស23រូបត្រូវបានជ្រើសរើសទៅប្រកួតបន្តនៅសហរដ្ឋអាមេរិកលើកឡើងនេះឱកាសនាំយកមកនៅភាពជោគជ័យដែលបានទទួលមេដាយសម្រាប់ជូនមេដាបេដាក៏ដូចជាជូនជាតិមាតុភូមិនាថ្ងៃទី31ខែមករាឆ្នាំ2023យុវតីវណ្ណកុសមាបានបង្ហាញអារម្មណ៍សប្បាយរីករាយនិងអបអរចំពោះខ្លួនឯងដែលទទួលបានជោគជ័យមួយនេះទៅលើការប្រកួតប្រជែងដ៏សំខាន់មួយនេះយុវតីរូបនេះបានបញ្ជាក់ថាការប្រឡងមួយនេះគឺមានភាពពិបាកដែលទាមទារឲ្យមានការខិតខំទើបអាចទទួលបានជោគជ័យផងដែរខ្ញុំមានឈ្មោះវណ្ណកុសមាខ្ញុំទៅប្រឡង9ថ្ងៃនិងខ្ញុំបានមេដាយសំរិទ្ធទៅប្រឡងហ្នឹងយើងប្រឡងលើមុខវិជ្ជាអីខ្លះហើយពិបាកដែរទេក្នុងការប្រឡងទៅប្រឡងខ្ញុំប្រឡងមុខវិជ្ជាខាង Natural Science នឹងវាពិបាកដែរតែវាអាចធ្វើបានបើសិនតែយើងខំប្រឹងឡើងឲ្យច្រើនទៅយើងបានទៅប្រឡងទៅបានទទួលបានជោគជ័យជាមួយគ្នានោះឪពុកម្ដាយយុវតីវណ្ណៈកុសមាលោកលីវណ្ណៈបានបញ្ជាក់ដែរថាលោកពិតជាមានសេចក្តីរីករាយជាខ្លាំងក្រោយឃើញកូនមានភាពក្លាហានក្នុងការចេញទៅធ្វើការប្រកួតសមត្ថភាពនៅក្រៅប្រទេសហើយទោះបីកូនមិនទាន់ទទួលបានលទ្ធផលល្អខ្លាំងក៏ដោយតែក៏បានទទួលមេដាយមួយដែលជាមោទនភាពមួយសម្រាប់គ្រួសារនិងប្រទេសជាតិលោកលីវណ្ណៈក៏បានគូបញ្ជាក់ដែរថាក្រោយមានកូនខ្មែរបានចេញទៅធ្វើការប្រកួតសមត្ថភាពនៅក្រៅប្រទេសនឹងអាចទទួលបានភាពជោគជ័យជាបន្តបន្ទាប់នេះគឺបានបង្ហាញយ៉ាងច្បាស់ថាវិស័យអប់រំនៅកម្ពុជាគឺពិតជាបានឈានដល់កម្រិតល្អមួយដែលអាចឲ្យកូនខ្មែរអាចទៅធ្វើការប្រកួតប្រជែងជាមួយបណ្ដាប្រទេសនានាលើសកលលោកបានកូនខ្មែរគឺពិតជាមានសមត្ថភាពនិងភាពក្លាហានក្នុងការចេញទៅធ្វើការប្រកួតនៅក្រៅប្រទេសលោកក៏បានថ្លែងអំណរគុណចំពោះប្រមុខថ្នាក់ដឹកនាំក៏ដូចជាក្រសួងអប់រំដែលតែងតែបានធ្វើសកម្មភាពយ៉ាងផុសផុលដើម្បីធ្វើយ៉ាងណាឲ្យវិស័យអប់រំកាន់តែរីកចម្រើនទៅមុខថែមទៀតបាទខ្ញុំបាទឈ្មោះលីវណ្ណៈជាឪពុករបស់កូនកុសមាហ្នឹងហើយខ្ញុំបាទមានសេចក្តីរីករាយមែនទែនដែលគាត់បានបង្ហាញសមត្ថភាពនៅលើឆាកអន្តរជាតិជាពិសេសគឺនៅទឹកដីសហរដ្ឋអាមេរិកតតែម្ដងត្បិតតាយើងមិនទាន់បានលទ្ធផលអីល្អក្នុងចំណោម top rank ទេប៉ុន្តែគាត់ទទួលបានមេដាយមួយដែលជាមោទនភាពរបស់ក្រុមគ្រួសារខ្ញុំក៏ដូចជាប្រទេសជាតិយើងទាំងមូលដែរ
ไอ้สิ่งคำท่ายมยมเมื่อเคยท่าวิชาอบรมในสกมายยืงคือจับดาวมีนกับดัดอ่อได้อาจยืงมีนหลาดเพียบตือประกอบไปเจนจมวยหนึ่งบรรดาปฏิเนียนในเลือดปีพบโลกบาลและโดยที่หลังนี้ฉันคือเมื่อท่าคนมายยืงคืออ่อเหมือนแตนกอดมีนสมัดเพียบไว้กอดเฮียนตือประกอบไปเจนจมวยหนึ่งบรรดาปฏิในในข้างสหรัฐอเมริกาคืออาจารย์เหมือนแตนบาทจีจงไกรก็สมแซมนกุลอย่างชื่อเจริญบาทจมพัวถนัดดังน้อมก็โดยที่คางกระซูงอบรมก็ได้บาทได้คัดคอมปรังปลายโรคในเมเรียนก็โดยที่ที่ทราบเซนเซนนำไปอภิวัตคนขมายยื่นคางในวิสัยอบรมนั่งไอ้การแต่ภาษาลางบาทให้ยมสังคมท่าต่อตะมุกเตี้ยวิสัยอบรมบาทยื่นประเทศยื่นประเทศกัมพูชาหนึ่งรีจำรานการแต่คลังจึงนี่ต่อตะเตี้ยบาทលោកកុងសាលីមីនអ្នកសម្របសម្រួលរបស់ក្រុមហ៊ុន Bright Education Consultant and Travel Co Ltd សម្រាប់ការនាំសិស្សចេញទៅប្រកួតនៅក្រៅប្រទេសបានឲ្យដឹងដែរថាបន្ទាប់ពីស្ថានភាពជំងឺ COVID-19 បានធូរស្បើយមកក្រុមហ៊ុនបានសម្របសម្រួលឲ្យមានការប្រកួតកម្រិតអន្តរជាតិ Copernicus Olympia ឡើងវិញនេះជាលើកទី5ហើយដែលក្រុមហ៊ុនបាននាំសិស្សទៅប្រកួតនៅក្រៅប្រទេសដែលសិស្សសរុបប្រមាណ200នាក់ហើយទាំងសាលារដ្ឋនិងឯកជនបានចេញទៅប្រកួតប្រជែងនិងដណ្ដើមបានមេដាយជាច្រើនផងដែរលោកកុងសាលីមីនបានបញ្ជាក់ដែរថាសិស្សានុសិស្សពូកែរបស់កម្ពុជាដែលបានចេញទៅប្រកួតលើកនេះមានចំនួន25នាក់និងអាណាព្យាបាលជូនដំណើរចំនួន23នាក់ហើយកូនសិស្សដែលបានចេញទៅចូលរួមការប្រកួតប្រជែង Copernicus Olympia Competition លើវិញ្ញាសា Natural Science and Physics Astronomy វគ្គផ្ដាច់ព្រ័ត្រនៅលើទឹកដីអាមេរិកបានទទួលមេដាយមាស3នាក់មេដាយប្រាក់3នាក់និងមេដាយសំរឹទ្ធ9នាក់ក្នុងនោះមានកូនសិស្សកម្ពុជាបានទទួលចំណាត់ថ្នាក់លេខ3ចំនួន3នាក់ដែលបានទទួលទាំងមេដាយនិងរង្វាន់លើកទឹកចិត្តនិងជាប់ចំណាត់ថ្នាក់លេខ2ចំនួន2នាក់ផងដែរបាទខ្ញុំឈ្មោះកុងសាលីមីនហើយខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុន Bright Consultant Education ហ្នឹងហើយតួនាទីរបស់ខ្ញុំហ្នឹងគឺជាអ្នកសម្របសម្រួលទៅលើការរៀបចំការប្រកួតប្រជែងសម្រាប់សិស្សានុសិស្សយើងមានលើកនេះបើនិយាយទៅបើសិនជាបន្ទាប់ពី COVID មកលើកនេះគឺជាលើកទី5ហើយហើយវាគឺជាលើកទី1នៅក្នុងឆ្នាំ2023កាលពីឆ្នាំ2022គឺយើងបានរៀបចំទៅ4ដងដែរហើយគឺមានប្រទេសអង់គ្លេសយើងទៅសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកហ្នឹងទៅ2ជើងហើយប្រទេសវៀតណាមហើយនិងប្រទេសថៃចំពោះកូនសិស្សតាប់តាំងពីយើងបាននាំកូនសិស្សចេញទៅប្រឡងនៅក្រៅប្រទេសមកគឺប្រហែលជាចិត្តសរុបទៅប្រហែលជាចូល200នាក់ដែរកូនសិស្សហើយនៅក្នុងហ្នឹងគឺមានច្រើនសាលាមានទាំងសាលារដ្ឋមានទាំងសាលាឯកជនដែលចូលរួមទៅប្រឡងជាមួយគ្នាបាទកូនសិស្សដែលយើងទៅចូលរួមពេលនេះគឺមាន25នាក់ចេញពីខណ្ឌក្រុមហ៊ុនប្រៃទៅហើយបូករួមជាមួយនឹងអាណាព្យាបាលដែលអមដំណើរទៅជាមួយហ្នឹងគឺសរុបទាំងអស់25នាក់ទៀតអញ្ចឹងគឺសរុបទៅ50នាក់ហើយចំពោះកូនសិស្សដែលគាត់ទទួលបានមេដាយហ្នឹងគឺទទួលបានមេដាយមាសចំនួន3នាក់ហើយទទួលមេដាយប្រាក់ចំនួន3នាក់ហើយទទួលមេដាយសំរឹទ្ធចំនួន9នាក់ហើយនៅក្នុងហ្នឹងផងដែរគឺមានកូនសិស្សយើងដែលទទួលបាននៅក្នុង Top 3ហ្នឹងចំណាត់ថ្នាក់Top 3ហ្នឹងគឺមានលេខ3 2នាក់ដែលគាត់ទទួលបានមេដាយផងហើយជាមួយនឹងរង្វាន់លើកទឹកចិត្តផងហើយជាមួយនឹងកូនសិស្សដែលគាត់ជាប់ចំណាត់ថ្នាក់លេខ2ហ្នឹងគឺចំនួន2រូបលោកកុងសាលីមីនក៏បានបង្ហាញអារម្មណ៍សប្បាយរីករាយបន្ទាប់ពីឃើញសិស្សានុសិស្សកម្ពុជាទទួលបានមេដាយជាច្រើនដូចនេះហើយតាមរយៈសមិទ្ធផលទាំងនេះបានបង្ហាញឲ្យឃើញថាសិស្សានុសិស្សកម្ពុជាពិតជាមានសមត្ថភាពពេញលេញព្រមទាំងទទួលបានឱកាសប្រកួតប្រជែងសមត្ថភាពលំដាប់ពិភពលោកការខិតខំប្រឹងប្រែងរបស់សិស្សានុសិស្សពិតជាធ្វើឲ្យមេដាបេដាលោកគ្រូអ្នកគ្រូមានមោទនភាពជាខ្លាំងហើយសមិទ្ធផលដែលទទួលបានលើកនេះអាចជាកម្លាំងចិត្តដ៏សំខាន់សម្រាប់សិស្សានុសិស្សកាន់តែប្រឹងប្រែងនិងស្វាហាប់បន្ថែមទៀត